សួស្តីអ្នកទាំងអស់គ្នាខ្ញុំអេរិកថ្ងៃនេះមានបិច sorry មានបុករីវយូមួយគឺមានសភាមានចំណងជើងថាព្រះនាងសោយឈាមដោយសភានេះគឺបោះពុំដោយគ្រឹះស្ថានកោអាននឹងអញ្ចឹងខ្ញុំសូមរីវយូតទៅសភានឹងបន្តិចព្រោះអីសភានឹងគឺជាសភាបែបលក្ខណៈថាយើងអានកំសាន្តអញ្ចឹងណាអញ្ចឹងគេអាចកំណត់ថាចាប់ពីអាយុ9ឆ្នាំឡើងទៅហើយចំពោះព្រះនាងសោយឈាមនេះបើនិយាយទៅគាត់នៅមើលចំណងជើងយើងក៏ដឹងដែរថាព្រះនាងនឹងគឺស្រីវ៉ែមផាយអើយបិសាចជក់ឈាមអីតែមិនមែនលក្ខណៈថាបិសាចអីគួរឲ្យកាចសាហាវអីទេគាត់ថានៅនគរមួយហ្នឹងមានស្ដេចមួយអង្គក៏មានបុត្រីមួយតែគាត់ចេះឆ្ងល់ថាបុត្រីរបស់គាត់អត់សោយកាយាអីទេគឺហើយក៏អត់មាត់អត់អីដែរអញ្ចឹងព្រះអង្គក៏ចេះឆ្ងល់ដល់ពេលព្រះនាងចំណានវ័យកាន់តែធំទៅគឺព្រះនាងផ្ទុំកាន់តែច្រើនគឺផ្ទុំពេលថ្ងៃយូរទៅសេរីវ៉ែមផាយអើហ្នឹងពេលតែពេលថ្ងៃហ្នឹងគេអត់ចាញ់ទៅក្រៅទេគេចាញ់តែពេលយប់ទេអញ្ចឹងព្រះអង្គហ្នឹងក៏ព្យាយាមឲ្យគេហៅគ្រូទូទាយទូអីអញ្ចឹងណាតែថ្ងៃមួយគាត់បានជួបដូនចាស់ម្នាក់ហើយដូនចាស់ហ្នឹងក៏បានទៅជួបជាមួយនឹងចាក់ទំនេតគេហៅថាសត្វផ្នែក4ហ្នឹងដើម្បីសួរថាតើព្រះនាងហ្នឹងហេតុអីបានជាអត់ព្រមសោយអីសោយអញ្ចឹងហើយដល់អញ្ចឹងទៅអាននឹងប្រយព្រះនាងហ្នឹងសោយទីបង្គត់ដល់ពេលក្រោយមកក៏ចាក់ទំនេតហ្នឹងប្រាប់ថាព្រះនាងហ្នឹងត្រូវការមិនឈាមស្រស់អញ្ចឹងឲ្យស្ដេចនឹងរៀបចំបញ្ជូនជាទាហានដើម្បីចូលទៅក្នុងបន្ទប់ព្រះនាងដើម្បីថ្វាយជាគេហៅថាជាចំណីឲ្យព្រះនាងអញ្ចឹងណាដល់ពេលព្រះអង្គធ្វើអញ្ចឹងជារាល់ដងដល់ពេលក្រោយមកចៃដន្យមានបរិសម្នាក់ដោយលើពីចចាមរាមថាឲ្យតែបរិសដែលចូលទៅខាងក្នុងបន្ទប់របស់ព្រះនាងគឺអត់មានណាគេចេញមកវិញនៅសល់មានជីវិតទេអញ្ចឹងដល់ពេលវេនមួយដល់បរិសមួយហ្នឹងគឺត្រូវបានស្រេចបង្គាប់ឲ្យចូលទៅខាងក្នុងដំណាក់របស់ព្រះនាងដូចគ្នាដែរដើម្បីគិតថាជាតង្វាយប៉ុន្តែបរិសហ្នឹងក៏គាត់ខ្លាចគាត់ខាងគាត់ត្រូវមានបងប្អូនមានអីមានប្រពន្ធមានកូនអីអញ្ចឹងទៀតទៅគាត់អត់ដឹងថាគាត់អត់អាចស្លាប់បានទេដូច្នេះហើយក៏គាត់ដើរពឹងទៅឲ្យយាយចាស់ម្នាក់គាត់ជួយអញ្ចឹងយាយចាស់ហ្នឹងក៏គាត់ទៅសួរសត្វចតនេនហ្នឹងទៅអញ្ចឹងសត្វចតនេនតែងទៅប្រាប់ពីវិធីដើម្បីការពារខ្លួនល្អដល់ចុងក្រោយបរោះហ្នឹងរួចខ្លួនព្រោះអីរួចខ្លួនតែម្ដងស្ដេចអត់ឲ្យផងរួចខ្លួននេះស្ដេចឲ្យចូលតទៅទៀតអញ្ចឹងណាអញ្ចឹងចុងក្រោយនឹងទៅជាយ៉ាងណាហើយនឹងសាច់រឿងបន្តទៀតបែបម៉េចអ្នកនាងអាចតាមដានបាននៅក្នុងរឿងព្រះនាងសោយឈាមសុខទៅអត់ក្រាស់ទេហើយមានជារូបគំនូរអីទៀតខ្ជូតមែនតើអញ្ចឹងអាចដល់ជាបានតាមរយៈបណ្ណាគីផ្សេងផ្សេងឬក៏តាក់តងខាងផេកនៅកោអានអញ្ចឹងរីវយូនឹងមានតែប៉ុណ្្នឹងទេអរគុណច្រើនបាយបាយ